ជំងឺ Covid-19 25អ្នកទៀតបានស្លាប់និងមានអ្នកឆ្លងថ្មី7800អ្នកបុរដ្ឋខណ្ឌបុរដ្ឋដែលរស់នៅក្នុងតំបន់បិទគប់នៅឯខេត្តសៀមរាបអំពីវនីវសុំជំនួយពីរដ្ឋាភិបាលយុវជនខ្មែរថាវរៈម្នាក់របួសធ្ងន់ដោយត្រូវជន់មិនស្គាល់មុខធាក់ដួលម៉ូតូលោកហ៊ុនសែនបន្តយុទ្ធសាស្ត្រគម្រាមនិងលួងលោមដើម្បីកម្ចាត់បកប្រឆាំងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពុស្ដាចំនួននាងជាទីមេត្រីតាកតងនឹងការឆ្លងរាលដាលជំងឺ Covid-19 អ្នកស្លាប់ដោយសារជំងឺ Covid-19 និងអ្នកឆ្លងថ្មីកំពុងតែកើនឡើងវិញនៅក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌនេះចាក់ក្រសួងសុខាភិបាលប្រកាសនៅថ្ងៃទី26ខែកញ្ញាថាអ្នកជំងឺ Covid-19 ចំនួន25អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់ដោយសារជំងឺនេះកើនឡើងដល់ជាង 2,200 អ្នកហើយចាក់ចំពោះករណីឆ្លងថ្មីវិញគឺមានជាង800អ្នកនៅក្នុងថ្ងៃដដែលនេះក្នុងនោះ98អ្នកគឺជាករណីដែលនាំចូលពីក្រៅប្រទេសចាក់គិតត្រឹមព្រឹកថ្ងៃទី26ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 1,900,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ100,000អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី25ខែកញ្ញាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានជាង9,800,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប100,000អ្នកចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី9ទៅដល់17ឆ្នាំវិញក្រសួងប្រកាសថាបានចាក់វ៉ាក់សាំងនោះបានសរុបជាង300,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត400,000អ្នកទោះជាយ៉ាងណាចំនួនអ្នកស្លាប់និងអ្នកឆ្លងជំងឺ Covid-19 នៅតែស្ថិតនៅកម្រិតខ្ពស់នៅឡើយដោយក្នុងមួយថ្ងៃមានចន្លោះពីជាង600នាក់ទៅជាង800នាក់រីឯអ្នកស្លាប់វិញគឺមានចន្លោះពីជាង10នាក់ទៅ20នាក់នៅក្នុងមួយថ្ងៃទន្ទឹមគ្នានេះការបិទគប់ស្រុកនៅតែកើតមានជាហូរហែទាំងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាព្រមទាំងមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋប្រារព្ធពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌផងនៅក្នុងកម្រិតណាមួយនោះឡើយករណីនេះបណ្ដាលឲ្យប្រជាពលរដ្ឋមួយចំនួនរិះគន់ថាការចាក់វ៉ាក់សាំងនោះគឺពុំមានប្រសិទ្ធភាពចាលោកអ្នកនាងជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តសៀមរាបឯនោះវិញចាប់ប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងតំបន់ក្រហមឬតំបន់បិទគប់នៅក្នុងខេត្តនេះអំពីវនីយោគជំនួយពីរដ្ឋាភិបាលដោយសារតែពួកគាត់បានបាត់បង់ការងារនិងគ្មានប្រាក់ចំណូលដើម្បីដោះស្រាយជីវភាពអញ្ញាធិអះអាងថាពេលនេះក្រុមការងារកំពុងតែជួយផ្តល់ជំនួយដល់ប្រជាពលរដ្ឋជាបន្តបន្ទាប់ហើយនិងអំពីវនីយោគឲ្យប្រជាពលរដ្ឋចូលរួមសហការដើម្បីផ្តាច់ការចម្លងជំងឺ Covid-19 នៅក្នុងសហគមន៍ចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះវិធីនៃការបិទគប់ក្រុងសៀមរាបដើម្បីទប់ស្កាត់ជំងឺ Covid-19 រយៈពេល2សប្តាហ៍មកនេះកំពុងធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋកាន់តែយ៉ាប់យ៉ឺនបន្ថែមទៀតដែលទាមទារឲ្យមានការផ្តល់ជំនួយពីរដ្ឋាភិបាលប្រជាពលរដ្ឋម្នាក់រស់នៅភូមិគោកតាច័ន្ទសង្កាត់គោកចកដែលអាជ្ញាធរកំណត់ជាតំបន់លឿងទុំគឺលោកនប់សុខុមប្រាប់វិសុអសិសរីថាគ្រួសាររបស់លោកនិងប្រជាពលរដ្ឋភាគច្រើននៅតំបន់នោះបាត់បង់មុខរបរនិងប្រាក់ចំណូលទាំងស្រុងហើយកំពុងតស៊ូរស់នៅទាំងលំបានលំបិនជាពិសេសខ្វះខាតស្បៀងអាហារហូបចុកប្រចាំថ្ងៃនិងប្រាក់សងធនាគារលោកឲ្យដឹងថាអាជ្ញាធរមូលដ្ឋានក៏បានផ្ដល់ជំនួយខ្លះដែរប៉ុន្តែមិនគ្រប់គ្រាន់ឡើយព្រោះមានតែអង្គការខ្វះម្ហូបនិងគ្មានលុយលោកសំណូមពររដ្ឋាភិបាលជួយបង្កើនចំនួនឧបត្ថម្ភបន្ថែមទៀតដើម្បីសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគេរួមវាធ្លាក់ចុះវាខ្លាំងមែនតើវាប៉ះពាល់វាគួរថានិស្ស័យបណ្ដឹងថាធ្វើម៉េចអានោះវាជារឿងមួយដោយថាអកុសលក្នុងខេត្តសៀមរាបរបស់យើងនឹងវាទទួលការប៉ះពាល់ខ្លាំងអញ្ចឹងណាបងព្រោះអញ្ចឹងយើងចេះតែទ្រាំទៅធ្វើម៉េចវាថាមានខ្លះហូបខ្លះហើយយើងអត់ខ្លះហូបខ្លះអញ្ចឹងទៅបាទវាមិនថាលបបោទេអ្នកជិះពាក់អង្គការនោះក៏ចេះជិះពាក់ទៅសុំវិជាខ្លះអីអញ្ចឹងទៅបាទធ្វើម៉េចអង្គការក៏គេអង្គស្រួលកន្លែងហ្នឹងឃើញការប៉ះពាល់យើងវាផ្នែកសេដ្ឋកិច្ចទាំងមូលរបស់យើងនឹងវាត្រូវធ្លាក់ចុះទាំងស្រុងហ្មងពលរដ្ឋនៅសង្កាត់គោកចកម្នាក់ទៀតលោកយឹមសុកណារៀបរាប់ថាវិធានការបិទគប់របស់អាជ្ញាធរលើកនេះហាក់ដូចជាតឹងរឹងជាងមុនដោយមិនអនុញ្ញាតឲ្យពលរដ្ឋធ្វើដំណើរចេញពីផ្ទះឡើយហើយការលក់ដូរក៏ត្រូវបានហាមឃាត់លោកបន្តថាការរឹតបន្តឹងបែបនេះធ្វើឲ្យអ្នកលក់ដូរមួយចំនួនឆ្លៀតឱកាសលក់ម្ហូបអាហារក្នុងតម្លៃថ្លៃទ្វេដងហើយពិបាករកទិញថែមទៀតដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពរបស់ពលរដ្ឋក្នុងតំបន់ក្រហម
ពរររូបនេះបន្ថែមថាចាប់តាំងពីអាញាធរបិទគតុបមកគ្រូសាស្ត្ររបស់លោកទទួលបានថ្នាំពេទ្យពីបន្ទះពីអាញាធរប៉ុន្តែមិនទាន់ទទួលបានជំនួយជាអង្គនិងម្ហូបអាហារនៅឡើយទេតើតើនឹងការស្នើទៅខាងអាញាធរមូលដ្ឋាននៅនឹងរដ្ឋាភិបាលទី1សូមបញ្ជានៃការបងថ្លៃទឹកថ្លៃភ្លើងបានមួយខែទៅពីរខែទៅទី2សូមឲ្យគាត់រៀងបទូតើតើនឹងសេរីភាពនៃការដាក់ហៅនៅក្នុងតំបន់បន្តិចទី3ស្នើសូមមកខាងអាញាធរនឹងគុំលក់ទំនិញមួយចំនួននឹងឡើងថ្លៃពេកអញ្ចឹងធ្វើឲ្យពលរដ្ឋដែលគាត់រស់នៅក្នុងតំបន់ក្រហមនឹងគឺគាត់ខ្វះខាតការហើយណាមួយពិបាករកទិញទៀតមកគាត់មានលក់ក្រៅពីខាងអាញាធរមូលដ្ឋានឬមួយក៏ខាងខេត្តគេរៀបចំឲ្យលក់អញ្ចឹងយើងទៅរកទិញគឺវាមានតម្លៃថ្លៃស្នើសូមរដ្ឋាភិបាលជួយបន្ថែមដូចជាអង្គមកផ្ទះ10 20គីឡូឬមួយក៏រងៀតពងទាសិក្រក់ក៏បានដែរអានឹងជាការស្នើសុំបពុរដែលកាត់ខ្វះខាតនៅក្នុងដែលរស់នៅក្នុងតំបន់កំហមបងយើងដឹងដែរការទៀមទៀបយើងគឺប៉ះពាល់ខ្លាំងមែនទែនរដ្ឋបាលខេត្តសៀមរាបបានបិទគតុបក្រុងសៀមរាបនិងហាមធ្វើដំណើរចេញចូលចាប់តាំងពីថ្ងៃទី11ខែកញ្ញាមកដើម្បីទប់ស្កាត់ការចម្លងជំងឺ COVID-19 នៅក្នុងសហគមន៍គិតត្រឹមថ្ងៃទី26ខែកញ្ញាតំបន់មួយចំនួនមិនទាន់ធូរស្បើយនៅឡើយទេដោយអាជ្ញាធរបន្តដាក់ជាតំបន់លឿងទុំនិងតំបន់ក្រហមដដែលចៅសង្កាត់គោកចកលោកទឹកឌីរ៉ាថ្លែងថាអាជ្ញាធរពាក់ព័ន្ធកំពុងយកចិត្តទុកដាក់ខ្ពស់ជួយប្រជាពលរដ្ឋដោយជំហានទី1អាជ្ញាធរបានផ្ដល់ជំនួយដល់ប្រជាពលរដ្ឋដែលមានបានក្រីក្រហើយជំហានបន្ទាប់គឺអាជ្ញាធរកំពុងសហការជាមួយក្រមយុវជនចុះផ្ដល់ជំនួយដល់ប្រជាពលរដ្ឋនៅតាមមុខផ្ទះជាបន្តបន្ទាប់ຕ້ອງតំបន់ក្រហមឋានភាពមិនក្រហមថាត្រូវធ្វើយ៉ាងម៉េចអញ្ចឹងវាត្រូវការបិទគតុបមិនឲ្យចេញដើរឆ្វេងឆ្វាយទេអញ្ចឹងការលួចលក់បាទលួចលក់វត្តវែងនឹងកាត់ចេញលួចលក់ហ្នឹងអញ្ចឹងកាត់លក់តម្លៃខ្ពស់បាទអញ្ចឹងពួកយើងអាជ្ញាធរនេះកំពុងតែហាមឃាត់មិនឲ្យលក់ទេព្រោះយើងមានអ្នកដែលលក់ដោយតម្លៃមិនយកតម្លៃតាមសមុទ្រសេរីទេគឺតម្លៃដោយមន្ទីរពាណិជ្ជកម្មកាត់បានកំណត់តម្លៃដើមបាទមិនឲ្យលក់ឆ្វេងឆ្វាយហ្នឹងទេបាទអញ្ចឹងអត្រាលក់ដែលថ្លៃហ្នឹងរសានអ្នកលួចលក់ទេហើយកាត់ដើរលួចលក់ហ្នឹងដែរពួកយើងកំពុងតែតាមបំញកាត់មិនឲ្យកាត់ចូលលក់ពួកកាលណាលក់ទៅវាផលប៉ះពាល់ទៅលើប្រជាប្រដ្ឋតែកំពុងបញ្ហាហ្នឹងទោះជាយ៉ាងណាមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តសៀមរាបលោកសុសណារិនដែលកំពុងរស់នៅក្នុងតំបន់ក្រហមដែរនោះទទួលស្គាល់ថាប្រជាពលរដ្ឋរស់នៅតំបន់មួយចំនួនពិតជាមិនទាន់ទទួលបានជំនួយដូចជាស្បៀងអាហារនិងថ្នាំពេទ្យពីអាជ្ញាធរនៅឡើយហើយតម្លៃម្ហូបអាហារពិតជាឡើងថ្លៃខ្ពស់លោកជំរុញអាជ្ញាធរយកចិត្តទុកដាក់បន្ថែមទៀតខ្ញុំគិតថាអាជ្ញាធរមុននឹងបិទនឹងត្រូវតែគិតពីហានិភ័យសម្រាប់ផ្ដល់ស្បៀងអីនឹងទុកឲ្យហើយលោកចង់បិទមួយខែក៏បានដែរប៉ុន្តែលោកត្រូវត្រៀមស្បៀងត្រៀមអាហារនឹងសម្រាប់ចែកជូនពលរដ្ឋដែលនៅតំបន់កោះហោមបាទពួកគាត់លំបាកណាស់ចេញពីផ្ទះអត់បានអញ្ចឹងណាអញ្ចឹងវាជាការពិតយើងអត់និយាយការពារទេជាការពិតគឺជាពលរដ្ឋអូនត្អែគ្រប់គ្នាបើបិទតែគាត់មានលុយតិចមែនតែគាត់ពិបាកក្នុងការចេញទៅក្រានកន្លងមកព្រជាពលរដ្ឋតែងតែរិះគន់រដ្ឋាភិបាលតាក់ទងនឹងការផ្ដល់ជំនួយយឺតយ៉ាវនិងមិនបានគ្រប់គ្រាន់ដល់ប្រជាពលរដ្ឋនោះនៅក្នុងតំបន់បិទគតុបរហូតពលរដ្ឋនៅកន្លែងខ្លះបាននាំគ្នាផ្ទុះការតវ៉ាទៀតផងទើបអាជ្ញាធរយកជំនួយជូនពលរដ្ឋលើកពីនេះប្រជាពលរដ្ឋមួយចំនួនក៏ខកចិត្តចំពោះលោកហ៊ុនសែនដែរដែលចំណាយលុយដ៏ច្រើនសន្ធឹកសន្ធាប់ជួសក្រុមហ៊ុនបញ្ចុះបញ្ចូលឬ lobby នៅអាមេរិកដើម្បីជួយលុបលាងកេរ្តិ៍ឈ្មោះអាក្រក់របស់ខ្លួននិងផ្ដល់ជំនួយដល់ប្រទេសមួយចំនួនដើម្បីទប់ស្កាត់ COVID-19 តែប្រទេសខ្លះនោះមានសេដ្ឋកិច្ចល្អជាងកម្ពុជាផងក្នុងគ្រាដែលពលរដ្ឋកម្ពុជាខ្លួនឯងកំពុងរងចាំជំនួយជាបន្តនោះខ្ញុំបាទជាចំណាន Visual Assisray ពីរដ្ឋធានី Washington ទីមិត្តរាយចាននៅក្នុងឱកាសនេះដែរចានេះខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងចាំមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខហាប់មោះមុតជាបន្តទៅទៀតចា៎យើងខ្ញុំសូមអរគុណលោកអ្នកនាងទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចូលរួមជំរុញសកម្មភាពផ្សាយព័ត៌មានរបស់យើងនេះឲ្យកាន់តែមានភាពជោគជ័យបន្ថែមទៀតចា៎លោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook និង YouTube ចា៎ទៅកាន់មិត្តភ័ក្ដិរបស់លោកអ្នកនាងដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើន
ចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តេតតងនឹងសកម្មជនគណៈបកសង្គ្រោះជាតិដែលត្រូវគេលួចវាយដំឯនេះវិញចាស់យុវជនខ្មែរថាវរៈម្នាក់ត្រូវបានជន់មិនស្គាល់មុខធាក់ផ្ដួលម៉ូតូបោកក្បាលនៅលើថ្នល់បណ្ដាលឲ្យរងរបួសធ្ងន់នៅតាមដងផ្លូវក្នុងរាជធានីភ្នំពេញចាប់នៅថ្ងៃទី26ខែកញ្ញានេះក្រមសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចពាក់ព័ន្ធស្រាវជ្រាវនិងស៊ើបអង្កេតស្វែងរកជនល្មើសយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ឲ្យបានច្បាស់លាស់ដើម្បីបង្កើនជំនឿចិត្តជូនប្រជាពលរដ្ឋចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះយុវជនដែលសកម្មលើកិច្ចការងារសង្គមនិងធនធានធម្មជាតិមួយរូបគឺកញ្ញាតូចស្រីនិចត្រូវបានជន់មិនស្គាល់មុខមានគ្នា5នាក់ជិះម៉ូតូទំនើប4គ្រឿងបានធាក់ផ្ដួលម៉ូតូកញ្ញាបណ្ដាលឲ្យរងរបួសធ្ងន់នៅចំណុចផ្សារបឹងត្បែករាជធានីភ្នំពេញនៅព្រឹកថ្ងៃទី26ខែកញ្ញាកញ្ញាទៀមទាឲ្យអាជ្ញាធរពាក់ព័ន្ធវេចមកចាប់ជនដែលដល់យកមកទទួលខុសត្រូវជុំវិញករណីហិង្សានេះយុវជនខ្មែរថាវរៈកញ្ញាតូចស្រីនិចប្រវិសុស៊ីស្រីថាករណីនេះបានធ្វើឲ្យកញ្ញាដួលបោកក្បាលទៅនឹងខ្នល់ដោយរងរបួសធ្ងន់នៅត្រង់ក្បាលនិងដៃជើងផ្នែកខាងស្ដាំក៏ប៉ុន្តែកញ្ញាមិនបានទៅមន្ទីរពេទ្យនោះទេដោយសារកញ្ញាគ្មានប្រាក់សម្រាប់ពិនិត្យនិងព្យាបាលរបួសយុវជនរូបនេះប្រាប់ថាកញ្ញានឹងដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរមានសមត្ថកិច្ចនាពេលខាងមុខនេះដើម្បីចាប់ជនដែលដល់យកមកផ្ដន្ទាទោសតាមផ្លូវច្បាប់កញ្ញាតូចស្រីនិចប្រួយបារម្ភថាករណីនេះអាចពាក់ព័ន្ធនឹងរឿងធ្វើទុកបុកម្នេញនិងបំផិតបំភ័យយុវជនសង្គមព្រោះវាជាករណីតែមួយដោយករណីជនរងគ្រោះដែលជាសកម្មជនសង្គមនិងសកម្មជននយោបាយផ្សេងទៀតដែរកញ្ញាអាងថាអំឡុងពេល4ថ្ងៃមុនពេលកើតហេតុនេះកញ្ញាសង្កេតឃើញមានជនមិនស្គាល់អត្តសញ្ញាណបានតាមដាននិងឃ្លាំមើលសកម្មភាពរបស់កញ្ញាជាបន្តបន្ទាប់ហើយខ្ញុំមិនបំពានចំពោះអ្នកណាម្នាក់ដែលធ្វើអាក្រក់ក៏ខ្ញុំអត់បំពានខ្ញុំអត់មានទៅធ្វើអីគេគ្រាន់តែអ្វីដែលរងភាពចិត្តធម៌អ្វីមានការជឿចាប់ចេញពីចិត្តខ្ញុំខ្ញុំនឹងធ្វើបើខ្ញុំដាក់ចិត្តធ្វើខ្ញុំអត់ខ្លាចព្រោះខ្ញុំគិតថាខ្ញុំអត់ខុសខ្ញុំអត់បានទៅតិចជេរឬទៅប្រមាថអ្នកណាម្នាក់ខ្ញុំអត់បានធ្វើខ្ញុំធ្វើតាមក្តីស្រឡាញ់របស់ខ្ញុំហើយក្តីសម័យរបស់ខ្ញុំចង់ឲ្យប្រទេសរីកចម្រើនខ្ញុំមិនយកមកធ្វើដើម្បីផលប្រយោជន៍ខ្លួនឯងករណីនេះការមានឡើងបន្ទាប់ពីកញ្ញាផ្ដោបត់សម្ភារអវិជ្ជាស៊ីស្រីកាលពីថ្ងៃទី24ខែកញ្ញាតាក់ទងទៅនឹងការរដ្ឋបិទនិងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធររបស់លោកហ៊ុនសែនមកលើសកម្មជនយុវជនសង្គមនិងសកម្មជនយុវជនបពប្រឆាំងដែលធ្វើឲ្យពួកគេមិនអាចចូលរួមកសាងនិងអភិវឌ្ឍសង្គមបានទោះយ៉ាងណាស្រីនេះបញ្ជាក់ថាបើទោះបីជាទទួលរងនៅអំពើហឹង្សានឹងការតាមដានពីសំណាក់ជនមិនស្គាល់មុខឬអាជ្ញាធរក៏ដោយក៏កញ្ញានៅតែបដិញ្ញាចិត្តបន្តចូលរួមការពារផលប្រយោជន៍សង្គមដដែលវិសុយស្រីមិនអាចធានាណែនាំពីអគ្គស្នងការដ្ឋានគរបាលជាតិលោកឆៃកំខឿននិងអ្នកណែនាំពីប៉ូលីសក្រុងភ្នំពេញលោកសាន់សុកសិហាដើម្បីសាកសួរពីការស៊ើបអង្កេតរឿងនេះបាននៅឡើយទេនៅថ្ងៃទី26ខែកញ្ញាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលក៏ប៉ុន្តែកន្លងមកករណីហិង្សាលើសកម្មជនសង្គមនិងគណបកប្រឆាំងសមត្ថកិច្ចតែងតែស្នើឲ្យជនរងគ្រោះដាក់ពីបណ្ដឹងសហការនិងទុកចិត្តលើសមត្ថកិច្ចក៏ប៉ុន្តែជនរងគ្រោះអះអាងថាអញ្ញាធមមិនដែលបង្ហាញលទ្ធផលឬភ័ស្តុតាងដែលអាចជឿទុកចិត្តបានទាក់ទងទៅនឹងដំណើរការស៊ើបអង្កេតដើម្បីស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះនោះឡើយជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាពលរដ្ឋគ្រប់រូបមានសិទ្ធិទទួលបានសន្តិសុខសវត្ថិភាពផ្ទាល់ខ្លួនស្របតាមច្បាប់និងគោលការណ៍សិទ្ធិមនុស្សហើយសមត្ថកិច្ចមានកាតព្វកិច្ចវេចមុខរកជនល្មើសយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ដើម្បីលុបបំបាត់មន្តីសង្ស័យលើការអនុវត្តច្បាប់លោកសង្កេតឃើញថាករណីបែបនេះតែងតែកើតមានឡើងទៅលើសកម្មជនសង្គមនិងសកម្មជនបកប្រឆាំងដែលអាចធ្វើឲ្យពួកគេព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួននិងភ័យខ្លាចនៅក្នុងការចូលរួមកិច្ចការសង្គមជាបន្តទៀតលោកចាត់ទុកករណីហិង្សាទៅលើយុវជនខ្មែរថាវរៈនេះថាគឺជាអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរប្រសិនបើសមត្ថកិច្ចមិនបានស៊ើបអង្កេតរកជនល្មើសយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់យើងឃើញថាមានប្រជាពលរដ្ឋយើងមួយចំនួនពិសេសក្រុមមួយចំនួនដែលតែងតែជំទាស់ជាមួយនឹងរដ្ឋាភិបាលកន្លងមកនេះរួមទាំងទាំងសកម្មជនបកប្រឆាំងផងអីផងនេះគឺថាមានការលួចវាយឆ្មក់វាយដំទៅតាមបណ្ដាដងផ្លូវតាមអីនេះមិនដែលសមត្ថកិច្ចវេកមុខរកជនល្មើសឃើញទេអានេះគឺជារឿងមួយដែលយើងគិតថាប្រសិនបើសមត្ថកិច្ចនៅតែបន្តមិនអាចរកវេកមុខរកជនល្មើសឃើញយកមកដាក់ទោសទណ្ឌទេអានឹងវាធ្វើឲ្យស្ថានភាពនៃបរិយាកាសសេរីនឹងប្រទេសកម្ពុជានឹងមានបញ្ហាបាទធ្លាក់ចុះបាទក្រុមមកដល់ពេលនេះមានសកម្មជនសង្គមនិងសកម្មជនបពប្រឆាំងជាង30នាក់ហើយដែលត្រូវជន់មិនស្គាល់មុខបង្កអំពើហិង្សាបណ្តាលឲ្យរងរបួសធ្ងន់ធ្ងរហើយជនរងគ្រោះខ្លះបានស្លាប់និងធ្លាក់ខ្លួនពិការអស់មួយជីវិតក៏មាន
ករណីទាំងនោះច្រើនមានលក្ខណៈបហាប្រហែលគ្នាគឺជនដៃដល់ជិះម៉ូតូពាក់មួកសុវត្ថិភាពលួចវាយជនរងគ្រោះពីខាងក្រោយខ្នងឬធាក់ផ្ដួលម៉ូតូហើយភាគច្រើនបំផុតអាជ្ញាធរមិនបានចាប់ខ្លួនជនដៃដល់យកមកផ្ដន្ទាទោសនោះទេជនរងគ្រោះខ្លះមិនត្រឹមតែមិនទទួលបានយុត្តិធម៌នោះទេតែថែមទាំងត្រូវបានជនល្មើសលួចវាយប្រហារផ្ទួនគ្នាពីរលើកហើយអ្នកខ្លះទៀតថែមទាំងត្រូវបានអាជ្ញាធររបស់ក្រុងភ្នំពេញចាប់ឃុំខ្លួនដាក់ក្នុងពន្ធនាគារទៀតផងក្រុមអង្គការជាតិនិងអន្តរជាតិរួមទាំងអង្គការសហជីវជាតិផងបានសម្ដែងក្តីព្រួយបារម្ភជាខ្លាំងចំពោះអំពើហិង្សាលើសកម្មជនសង្គមនិងសកម្មជនគណបក្សសង្គ្រោះជាតិជាញឹកញាប់នេះពួកគេចាត់ទុកករណីនេះថាគឺជាការធ្វើទុកបុកម្នេញទៅលើក្រុមអ្នកការពារសិទ្ធិមនុស្សនិងសកម្មជននយោបាយដែលត្រូវតែបញ្ឈប់ជាបន្ទាន់ខ្ញុំបានមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាឡូណានីជាទីមេត្រីតាក់ទងនឹងរឿងនយោបាយឯនេះវិញចាអ្នកតាមដានស្ថានភាពនយោបាយនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងមើលឃើញថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនកំពុងប្រើយុទ្ធសាស្ត្រក្តៅផងនិងត្រជាក់ផងដើម្បីកម្ចាត់សម្លេងគណៈបកសង្គ្រោះជាតិចាការវាយតម្លៃបែបនេះគឺបន្ទាប់ពីលោកហ៊ុនសែនកាលពីពេលថ្មីៗនេះបានថ្លែងសារនយោបាយនៅក្នុងន័យបំផិតបំភ័យនិងអូសទាញសមាជិកគណៈបកប្រឆាំងប៉ុន្តែមន្ត្រីគណៈបកសង្គ្រោះប៉ុន្តែចំពោះមន្ត្រីគណៈបកកាន់អំណាចវិញបានឆ្លើយតបថាសាររបស់លោកហ៊ុនសែននេះគឺមានលក្ខណៈជាការសន្តោសប្រណីទៅវិញទេចាលោកនាងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមិត្តរៃលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចារឿងដាច់ដោយឡែកមួយទៀតក្រុមមេធាវីអះអាងថាការប្រកាសលក់សម្លេងឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សាគណៈមេធាវីនឹងមិនអាចទៅរួចទេពីព្រោះគ្មានអង្គឈរឈ្មោះបោះឆ្នោតណាទិញនោះទេការលើកឡើងនេះក្រោយពេលដែលគណៈមេធាវីបានប្រកាសកោតទោសមេធាវីម្នាក់ដែលបានប្រកាសលក់សម្លេងឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី10ខាងមុខនេះថាធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសរបស់គណៈមេធាវីចាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះសមាជិកគណៈមេធាវីកម្ពុជាយល់ថាការប្រកាសលក់សម្លេងឆ្នោតរបស់លោកមេធាវីផាន់ច័ន្ទស័កគឺគ្រាន់តែជាការធ្វើលេងសើចនៅក្នុងបណ្ដាញសង្គម Telegram តែប៉ុណ្ណោះព្រោះអង្គឈរឈ្មោះបោះឆ្នោតមិនដឹងថាត្រូវការសម្លេងឆ្នោតមួយសម្លេងបែបនេះបានប្រយោជន៍អ្វីនោះទេប្រធានការិយាល័យច្បាប់សិលានិងជាអតីតសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី7លោកជួងជងីចាត់ទុកការប្រកាសលក់សម្លេងឆ្នោតរបស់លោកមេធាវីផាន់ច័ន្ទស័កថាជាការលេងសើចជាមួយមិត្តភ័ក្តិរួមអាជីពនៅក្នុងក្រុមមេធាវីដែលមិនគួរណាគណៈមេធាវីចាប់ទោសអូសដំណើរគាត់បែបនេះនោះទេលោកបញ្ជាក់ថាអង្គឈរឈ្មោះបោះឆ្នោតម្នាក់ៗត្រូវការសម្លេងឆ្នោតយ៉ាងហោចណាស់ជាង300សម្លេងដើម្បីជាប់ជាសមាជិកក្រុមប្រឹក្សាគណៈមេធាវីដូច្នេះពួកគេគ្មានលុយទិញសម្លេងឆ្នោតមួយសន្លឹកក្នុងតម្លៃ1000ដុល្លារនោះទេលោកមេធាវីរូបនេះបន្តទៀតថាក្រោយការបោះឆ្នោតជាប់ហើយនោះសមាជិកក្រុមប្រឹក្សានៃគណៈមេធាវីទាំងអស់មិនទទួលបានប្រាក់បៀវត្សឬអត្ថប្រយោជន៍អ្វីនោះទេផ្ទុយទៅវិញពួកគេត្រូវរវល់ប្រជុំរាល់សប្តាហ៍ដើម្បីដោះស្រាយបញ្ហារបស់គណៈមេធាវីបន្ទាប់មកជាយ៉ាងនេះក្តីអតីតសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី7រូបនេះអះអាងថាការឃោសនារោគសម្លេងឆ្នោតដែលមានប្រសិទ្ធភាពទៅបានគឺអាចកាត់ឡើងតាមរយៈរូបភាពនៃការចេះលុយដែរគឺដូចជាមេធាវីដែលឈរឈ្មោះនោះមានលុយច្រើនរៀបចំកម្មវិធីជួបជុំជប់លៀងច្រៀងរាំដោយហៅអង្គបោះឆ្នោតមកចូលរួមដើម្បីទាក់ទាញរកការគាំទ្រលើសលប់រូបភាពមិនប្រក្រតីបែបនេះទៅវិញទេដែលលោកមេធាវីរូបនេះជំរុញឲ្យគណៈមេធាវីកែសម្រួលដោះស្រាយដោយមិនត្រូវអនុញ្ញាតឲ្យអង្គបោះឆ្នោតនៅក្នុងគណៈមេធាវីបង្កើតកម្មវិធីជប់លៀងជាឯកជនដើម្បីរកសម្លេងឆ្នោតនោះទេសមាជិកក្រុមប្រឹក្សាដែលគេធ្វើការនឹងអត់មានប្រាក់ខែអត់បានប្រយោជន៍អីទេគឺត្រូវចូលរួមអាចចូលរួមប្រជុំប្រចាំសប្តាហ៍មួយសប្តាហ៍ប្រជុំម្ដងដើម្បីដោះស្រាយបញ្ហាពាក់ព័ន្ធទៅនឹងគណៈមេធាវីទាំងមូលហ្នឹងអញ្ចឹងសួរថាបើគាត់លួចស្រុកស្រូវឬក៏អ្នកទិញមួយស្លឹក1000ដុល្លារចូលដើម្បីបាន300សម្លេងបានជាប់ឧបមាថា300សម្លេងជាប់ចោលអញ្ចឹងគាត់ត្រូវចាយលុយប្រមាណលានអញ្ចឹងវាមិនមែនជាការប៉ះទេគឺគាត់និយាយលេងនៅក្នុងក្រុមមេធាវីមិត្តភ័ក្តិនឹងឯងកាលពីថ្ងៃទី21ខែកញ្ញាគណៈមេធាវីកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសលោកមេធាវីផាន់ច័ន្ទស័កដែលប្រកាសលក់សម្លេងឆ្នោតរបស់លោកគណៈមេធាវីចាត់ទុកទង្វើបែបនេះថាជាអំពើបំពានក្រមសីលធម៌និងបំពានដល់ការឃោសនាបោះឆ្នោតនៃក្រុមប្រឹក្សាគណៈមេធាវីលោកផាន់ច័ន្ទស័កធ្លាប់ធ្វើជាមេធាវីម្នាក់ការពារក្តីឲ្យប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខា
មេធាវីរូបនេះកាលពីថ្ងៃទី18ខែកញ្ញាបានបង្ហោះសារនៅក្នុងក្រុមនៃបណ្ដាញសង្គម Telegram មតិមេធាវីកម្ពុជាដែលមានមនុស្សប្រមាណជាង 1,000 នាក់នៅក្នុងក្រុមនោះថាលោកចង់លក់សម្លេងឆ្នោតនៅក្នុងតម្លៃ $1,000 ដុល្លារការនិយាយលក់សម្លេងឆ្នោតនេះធ្វើឡើងស្របពេលដែលបេក្ខជនឈរឈ្មោះបោះឆ្នោតកំពុងឃោសនារកសម្លេងឆ្នោតគណៈមេធាវីអះអាងថានេះគឺជាការបំពានលើក្រមសីលធម៌មេធាវីនិងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសគេឈ្មោះនិងសេចក្តីថ្លៃថ្នូររបស់គណៈមេធាវីនិងបេក្ខជនឈរឈ្មោះបោះឆ្នោតនិងសមាជិកសមាជិកានៃគណៈមេធាវីទាំងអស់គណៈមេធាវីអះអាងថាខ្លួនក៏នឹងមានវិធានការយ៉ាងតឹងរ៉ឹងចំពោះលោកមេធាវីផានច័ន្ទស័កដែលបំពានក្រមសីលធម៌មេធាវីនេះដែរកាលមកត្រឹមថ្ងៃទី26ខែកញ្ញាគណៈមេធាវីនៅមិនទាន់មានវិធានការបន្ថែមអ្វីនោះទេវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីប្រធានគណៈមេធាវីលោកលីច័ន្ទតុលាបានទេនៅថ្ងៃទី26ខែកញ្ញាបើទោះបីជាយ៉ាងនេះក្តីលោកបានប្រាប់កាសែតក្នុងស្រុកថាក្រុមការងារអធិការកិច្ចនឹងក៏ហៅលោកមេធាវីផាន់ច័ន្ទស័កមកសាកសួរបំភ្លឺបន្ថែមនៅក្នុងករណីរកឃើញកំហុសចេតនាក្រុមប្រឹក្សាគណៈមេធាវីនឹងដាក់ទណ្ឌកម្មដូចជាដកហូតសិទ្ធិមិនឲ្យបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគណៈមេធាវីឬការដកហូតសិទ្ធិមិនឲ្យឈរឈ្មោះឬការព្យួរមិនឲ្យប្រកបវិជ្ជាជីវៈនៅក្នុងរយៈពេលកំណត់ណាមួយឬអាចឈានដល់ការលុបឈ្មោះចេញពីបញ្ជីគណៈមេធាវីជាដើមវត្តជាអសីស្រីមិនអាចសុំការបញ្ជាក់ពីលោកមេធាវីផាន់ច័ន្ទស័កបានទេនៅថ្ងៃទី26ខែកញ្ញាដោយសារអ្នកលើកទូរស័ព្ទប្រាប់ថាជាជំនួយការនឹងបានជួយផ្ដាច់ទៅវិញបើទោះបីជាយ៉ាងនេះក្តីលោកផាន់ច័ន្ទស័កបានចែករំលែកព័ត៌មានតាមរយៈប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកលើបណ្ដាញ Facebook ដោយបញ្ជាក់ថាលោកគ្រាន់តែនិយាយលេងសើចជាមួយមិត្តភ័ក្តិនៅក្នុងក្រុម Telegram តែប៉ុណ្ណោះប្រធានការិយាល័យមេធាវីអាស៊ីនិងជាសមាជិកក្រុមប្រឹក្សាគណៈមេធាវីលោកគង់សំអនជឿថាលោកមេធាវីផាន់ច័ន្ទស័កពិតជាលេងសើចមែនពេលដែលលោកនិយាយរឿងចង់លក់សម្លេងឆ្នោតនោះដែលគ្រាន់តែការលេងសើចនោះធ្វើខុសកលៈទេសៈពលគឺធ្វើចាំពេលដែលមេធាវីកំពុងតែឃោសនារកសម្លេងឆ្នោតក្រុមប្រឹក្សាទើបមានការរិះគន់បែបនេះទោះជាយ៉ាងនេះក្តីមេធាវីជើងចាស់រូបនេះអះអាងថាអង្គរបស់ឆ្នោតនឹងមិនទិញសម្លេងឆ្នោតជាដាច់ខាតខ្ញុំអាចមើលឃើញវាជាការលេងសើចមែនវាអាចជាការលេងសើចបើគាត់ថាការលេងសើចនេះវាខុសកលៈទេសៈខុសពេលវេលាខុសអាចក្នុងកំឡុងពេលដែលគេកំពុងឃោសនាណាអញ្ចឹងទៅវាអាចធ្វើដូចជាទៅផ្សាយទៅជារឿងមែនដែរអញ្ចឹងគណៈមេធាវីបានអនុញ្ញាតឲ្យបេក្ខជនជាង100នាក់ឃោសនារកសម្លេងឆ្នោតចាប់ពីថ្ងៃទី15ខែកញ្ញាដល់ថ្ងៃទី14ខែតុលាដើម្បីស្វែងរកការគាំទ្រជ្រើសតាំងសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី10សម្រាប់ឆ្នាំ2021ដល់ឆ្នាំ2024រយៈពេល1ខែនៃការឃោសនានេះក្រុមមេធាវីអាចប្រមូលផ្ដុំជួបជុំគ្នាឬបង្កើតកម្មវិធីផ្សេងៗបានតែត្រូវអនុវត្តតាមវិធានការរដ្ឋបាលរបស់អាជ្ញាធរនិងវិធានការសុខាភិបាលទន្ទឹមនឹងនេះគណៈមេធាវីបានហាមឃាត់អង្គរបស់ឆ្នោតមិនឲ្យផ្ដល់ប្រាក់ឬសម្ភារៈដល់អ្នករបស់ឆ្នោតនោះទេបើទោះបីជាតាមមធ្យោបាយណាក៏ដោយគណៈមេធាវីនឹងប្ររពអង្គសន្និបាតលើកទី26នឹងការបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សាមេធាវីអាណត្តិទី10រយៈពេល3ថ្ងៃគឺថ្ងៃទី16 17និង18ខែតុលាអង្គសន្និបាតនឹងធ្វើតាមប្រព័ន្ធអ៊ីនធឺណិតឯការបោះឆ្នោតនឹងធ្វើដោយផ្ទាល់នៅទីស្តីការគណៈមេធាវីនៅក្នុងនោះគណៈមេធាវីនឹងបោះឆ្នោតជ្រើសតាំងសមាជិកក្រុមប្រឹក្សាចំនួន33នាក់ដោយទទួលអាណត្តិ2ឆ្នាំខ្ញុំបាទមូណារ៉េតវិទ្យុអេស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាប់តាមរយៈវិទ្យុរលកធាតុអាកាសខ្លីដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាលោកនាងជាទីមេត្រីរឿងដាច់ដライមួយទៀតចាប់ថ្ងៃទី24ខែកញ្ញាគឺជាខួប28ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញកម្ពុជារដ្ឋធម្មនុញ្ញកម្ពុជាបច្ចុប្បន្នគឺជាច្បាប់កំពូលល្អជាងនិងទំនើបជាងរដ្ឋធម្មនុញ្ញចំនួន5នៃរបបមុនចាការប្រកាសដែលធ្វើឲ្យរដ្ឋធម្មនុញ្ញនេះល្អជាងរដ្ឋធម្មនុញ្ញមុនក៏ដោយដោយសារតែរដ្ឋធម្មនុញ្ញនេះមានមូលដ្ឋានគ្រឹះ
ចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991ដែលជាសន្ធិសញ្ញាអមតៈច្បាប់រដ្ឋធម្មនុញ្ញរងការរំលោភបំពានបែបណាខ្លះពីរបបដឹកនាំរបស់លោកហ៊ុនសែនចាសសូមលោកនាងរងចាំតាមដានបទវិភាគអំពីរឿងនេះនៅពេលបន្តិចទៀតនេះជាអ្នកតាមដានស្ថានភាពនយោបាយនិងមន្ត្រីជាន់ខ្ពស់គណបកប្រឆាំងមើលឃើញថាមេដឹកនាំរបបឯកបកលហ៊ុនសែនកំពុងតែប្រើយុទ្ធសាស្ត្រក្តៅផងនិងត្រជាក់ផងដើម្បីកម្ចាត់សម្លេងគណបកសង្គ្រោះជាតិចាកការវាយតម្លៃបែបនេះគឺបន្ទាប់ពីលោកហ៊ុនសែនកាលពីពេលថ្មីៗនេះបានថ្លែងសារនយោបាយនៅក្នុងន័យបំផិតបំភ័យនិងអូសទាញសមាជិកគណបកប្រឆាំងចាប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់បកកាន់អំណាចបានឆ្លើយតបថាសាររបស់លោកហ៊ុនសែននេះគឺមានលក្ខណៈជាការសន្តោសប្រណីទៅវិញទេចាលោកមួងណារ៉េតមានសេចក្តីរាយការណ៍ដាច់ឡែកមួយទៀតអំពីរឿងនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហាក់មិនបានដកថយនោះទេក្នុងការតាមកំចាត់កម្លាំងគណបក្សសង្គ្រោះជាតិបើទោះបីជារបបលោកបានរំលាយគណបក្សនេះប្រមាណ4ឆ្នាំទៅហើយក្តីលោកនៅតែគំរាមកំហែងនិងបន្តលួងលោមសមាជិកគណបក្សសង្គ្រោះជាតិឲ្យឈប់គាំទ្រឬឈប់ធ្វើសកម្មភាពជាមួយគណបក្សនេះតទៅទៀតអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកសង្កេតឃើញថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើយុទ្ធសាស្ត្រពីរក្នុងពេលតែមួយគឺការសម្លុតផងនិងការលួងលោមផងដើម្បីកម្ចាត់កម្លាំងគណបក្សប្រឆាំងដែលនៅសេសសល់លោកបន្តថាយុទ្ធសាស្ត្រទាំងពីរនេះត្រូវបានប្រើប្រាស់តាំងតពីក្រោយការរំលាយគណបក្សសង្គ្រោះជាតិក៏ប៉ុន្តែហាក់មិនទទួលបានជោគជ័យនោះទេពីព្រោះសហគមន៍អន្តរជាតិនៅតែទទួលស្គាល់គណបក្សសង្គ្រោះជាតិហើយសកម្មជននិងពលរដ្ឋជាច្រើននៅតែគាំទ្រគណបក្សប្រឆាំងមួយនេះដដែលលោកគៀនពន្លកបន្ថែមថាដោយសារតែមិនទាន់ទទួលបានជោគជ័យដូចក្តីរំពឹងទុកបែបនេះហើយទើបលោកហ៊ុនសែននៅតែបន្តប្រើយុទ្ធសាស្ត្រគំរាមកំហែងនិងលួងលោមសមាជិកគណបកប្រឆាំងមកដល់ពេលនេះគណបកសង្គ្រោះជាតិស្បៃត្បិតតែរូបរាងបានបាត់មែនក៏ប៉ុន្តែពលឹងសង្គ្រោះជាតិនៅតែមានជាក់ស្ដែងយើងមើលក្រុមប្រសាឃុំសង្កាត់ដែលជាប់ឆ្នោតជាង 5,000 នាក់ហ្នឹងគឺប្រហែលជា 10 ឬក៏ 15% ទេដែលចោះចូលជាមួយនឹងគណបកប្រជាជនអញ្ចឹងយើងឃើញថាស្រមោលសង្គ្រោះជាតិនៅតែមានភាពរឹងមាំដែរអញ្ចឹងការសម្លុតគម្រាមកំហែងនេះគឺរដ្ឋាភិបាលនៅតែភ័យព្រួយពីពលឹងសង្គ្រោះជាតិនឹងអាចរស់ឡើងវិញនៅពេលណាមួយការវាយតម្លៃរបស់អ្នកតាមដានស្ថានភាពនយោបាយនេះធ្វើឡើងក្រោយពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបន្តបញ្ចេញសារនយោបាយបែបគម្រាមកំហែងនិងលួងលោមសមាជិកគណបក្សប្រឆាំងលោកហ៊ុនសែនបានថ្លែងកាលពីថ្ងៃទី17ខែកញ្ញាថាលោកគ្មានផ្លូវចរចាជាមួយនឹងគណបក្សប្រឆាំងនោះទេលោកបញ្ជាក់ថាបញ្ហាអតិភិបដែលលោកត្រូវដោះស្រាយនៅពេលនេះគឺវិបត្តិជំងឺ Covid-19 និងបញ្ហាសេដ្ឋកិច្ចសង្គមរីឯបញ្ហារបស់គណបក្សប្រឆាំងលោកទុកនៅតុលាការទន្ទឹមនឹងគ្នានេះលោកបានគម្រាមថាបើប្រជាពលរដ្ឋណាហ៊ានលើកឡើងឬក៏គាំទ្រចលនាឬក៏រដ្ឋាភិបាលបង្រួបបង្រួមជាតិដែលផ្ដួចផ្ដើមគំនិតដោយលោកសំរងស៊ីពលរដ្ឋរូបនោះត្រូវប្រឈមនឹងការចាប់ដាក់ពន្ធនាគារនិងការបាញ់សម្លាប់ក៏ប៉ុន្តែក្នុងពេលជាមួយគ្នានោះលោកហ៊ុនសែនក៏បានប្រកបប្រកាសជាថ្មីទៀតឲ្យសមាជិកគណបកប្រឆាំងវិលចូលស្រុកដើម្បីធ្វើនយោបាយវិញដែរពួកឯងនេះលំអប់នឹងចូលអារីស្រ័យណាណាដឹងខ្លួនមកមុនមកធ្វើបកនយោបាយទៅបង្កើតបកនយោបាយទៅហើយអស់ពីធម្មតាទៅអ្នកខ្លំមើលស្ថានភាពនយោបាយកម្ពុជាសង្កេតឃើញថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនមានអារម្មណ៍មិនទៀងទាត់ទេលោក Brad Adams នាយកប្រតិបត្តិនៃអង្គការខ្លំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីធ្លាប់និយាយថាលោកហ៊ុនសែនមានសតិផ្លូវចិត្តមិននឹងណោទេពេលលោកអារម្មណ៍ល្អលោកថាសមាជិកគណបកប្រឆាំងចាញ់បោកនយោបាយថ្នាក់ដឹកនាំរបស់ពួកគេក៏ប៉ុន្តែនៅពេលដែលលោកក្តៅក្រហាយវិញលោកចាត់ទុកសមាជិកគណបកប្រឆាំងថាជាក្រុមក្បត់ជាតិដែលលោកត្រូវតែកម្ចាត់ចោលបន្ទាប់មកជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់និងជាអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងការពីប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនថាជារឿងត្រឹមត្រូវនិងថារដ្ឋាភិបាលអនុវត្តតាមគោលការណ៍ច្បាប់លោកច្រានចោលមតិដែលថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកំពុងតែប្រើយុទ្ធសាស្ត្រគំរាមកំហែងនិងលួងលោមសមាជិកគណៈបកប្រឆាំងលោកអះអាងថាការបើកផ្លូវឲ្យសមាជិកគណៈបកប្រឆាំងវិលចូលស្រុកដើម្បីធ្វើនយោបាយវិញនោះគឺជានយោបាយសន្តោសប្រណីរបស់គណៈបកប្រជាជនកម្ពុជា
បកត្រូវបានរំលាយចោលហើយទៅបកកើតអង្គការចាត់តាំងណាមួយអានឹងវាជាក្រុមខុសច្បាប់ហើយហើយបើអ្នកធ្វើសកម្មភាពឲ្យក្រុមខុសច្បាប់អ្នកនោះក៏ខុសច្បាប់ដែរអញ្ចឹងបានសម្ដេចទៅលើកលែងថាឥឡូវនេះអ្នកដែលរត់ទៅថៃទៅស្អីស្អីនឹងឲ្យមកចូលស្រុកវិញក៏ប៉ុន្តែលើមូលដ្ឋានកុំឲ្យធ្វើសកម្មភាពបំរើឲ្យក្រុមខុសច្បាប់តទៅទៀតដើម្បីកុំឲ្យខ្លួនឯងខុសច្បាប់ទុយពីការអះអាងនេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាងថ្លែងថាលោកហ៊ុនសែនបានបរាជ័យនៅក្នុងការបំបែកនិងអូសទាញសមាជិកគណៈបក្សប្រឆាំងលោកបន្តថាលោកហ៊ុនសែនដឹងច្បាស់ថាប្រជាពលរដ្ឋនៅតែគាំទ្រគណៈបក្សសង្គ្រោះជាតិអតីតតំណាងរាជគណៈបក្សប្រឆាំងដែលលោកហ៊ុនសែនធ្លាប់ចាប់ដាក់ពន្ធនាគារជាច្រើនឆ្នាំដោយសារតែបញ្ចេញមតិរិះគន់បញ្ហាព្រំដែនកម្ពុជាវៀតណាមរូបនេះសង្កត់ធ្ងន់ថាបំណងធំបំផុតរបស់លោកហ៊ុនសែនគឺចង់ឲ្យគណៈបក្សសង្គ្រោះជាតិបែកបាក់គ្នារួចបើកផ្លូវឲ្យមន្ត្រីបក្សប្រឆាំងខ្លះរត់ទៅធ្វើបកនយោបាយដើម្បីចូលរួមលំអសួនប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតនាពេលខាងមុខខាងរដ្ឋាភិបាលលោកសែននឹងចង់របៀបលក្ខណៈបំបែកបំបាក់ក្នុងចំណោមសកម្មជនរួចជាថ្នាក់ដឹកនាំប្រាក់បាសគូជាតិមើលថាណានាគេចង់បានផលប្រយោជន៍តខ្លួនដោយមកគិតពីផលប្រយោជន៍ជាតិអាចទៅកំដរសួនប្រជាថៃតាមរយៈការបង្កើតគណៈបកទុយតែនៅកម្ពុជាទៅហើយសកម្មជនគណៈបាសគូជាតិមួយចំនួនដែលនៅសកម្មនោះគឺគាត់ចង់បំភិតបំភ័យរួមបាក់ស្មារតីទៅមកចូលរួមសកម្មភាពគណៈបាសគូជាតិជាពិសេសចូលរួមសកម្មភាពជាមួយថ្នាក់ដឹកនាំគណៈបាសគូជាតិនៅក្រៅប្រទេសណាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានបន្តការបង្ក្រាបទ្រង់ទ្រាយធំលើសមាជិកគណៈបក្សសង្គ្រោះជាតិដោយប្រើប្រាស់ប្រព័ន្ធតុលាការសកម្មជនគណៈបក្សប្រឆាំងរាប់រយនាក់ត្រូវបានចោទប្រកាន់និងចាប់ដាក់ពន្ធនាគារក្រោមបទចោទញុះញង់និងរួមគំនិតក្បត់ទាំងខ្វះមូលដ្ឋានច្បាប់ទន្ទឹមនឹងគ្នានេះអំពើហិង្សាលើគ្រួសារនិងសមាជិកគណៈបក្សប្រឆាំងនៅក្នុងស្រុកបានកើតឡើងរាប់សិបករណីនៅក្នុងនោះស្ទើរតែគ្រប់ករណីអាជ្ញាធរមិនបានចាប់ខ្លួនជនដៃដល់មកដាក់ទោសនោះឡើយបាតុបីជាយ៉ាងនេះក្តីនៅក្នុងពេលជាមួយគ្នានេះសមាជិកគណៈបកប្រឆាំងដែលបានចោះចូលឬព្រមសំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនពួកគេមិនប្រឈមទៅនឹងការធ្វើទុកបុកម្នេញទាំងនេះទេពួកគេខ្លះបានរួចផុតពីបទចោទប្រកាន់ខ្លះទទួលបានសិទ្ធិធ្វើនយោបាយហើយខ្លះទៀតបង្កើតបានជាគណៈបកនយោបាយថែមទៀតផងគិតមកត្រឹមចុងខែកញ្ញាឆ្នាំ2021គណៈបកដែលបង្កើតឡើងដោយអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមានចំនួន6គណៈបកទៅហើយក្នុងនោះ4គណៈបកត្រូវបានក្រសួងមហាផ្ទៃចុះបញ្ជីទទួលស្គាល់ជាផ្លូវការបើទោះបីជាបែបនេះក្តីក្រុមអ្នកតាមដានស្ថានភាពនយោបាយមើលឃើញថាកម្លាំងគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិនឹងមិនបាត់បង់ទៅណាឡើយពីព្រោះប្រជាពលរដ្ឋខ្មែរនៅតែចង់បានការផ្លាស់ប្ដូរមូលហេតុសំខាន់នោះគឺដោយសារតែក្នុងរយៈពេល4ឆ្នាំនៃការគ្រប់គ្រងប្រទេសផ្ដាច់មុខរដ្ឋាភិបាលលោកហ៊ុនសែនមិនបានកែតម្រង់របៀបដឹកនាំរបស់ខ្លួននោះទេក៏ប៉ុន្តែបែរជាបង្កើតឲ្យមានករណីរំលោភសិទ្ធិប្រជាពលរដ្ឋអំពើពុករលួយនិងបញ្ហាអយុត្តិធម៌សង្គមចាក់ស្រេះទៅវិញនៅក្នុងស្ថានភាពបែបនេះអ្នកខ្លាំមើលស្ថានភាពជាជាក់ថាបរិបទលោកហ៊ុនសែនមិនព្រមដោះស្រាយវិបត្តិនយោបាយហើយនៅតែជំនះរៀបចំការបោះឆ្នោតបែបបង្ក្រប់កិច្ចដោយកាលពីឆ្នាំ2018ទៀតរបបនេះនឹងជៀសមិនផុតពីទទួលរងទណ្ឌកម្មធ្ងន់ធ្ងរបន្ថែមទៀតពីសហគមន៍អន្តរជាតិនោះឡើយខ្ញុំបាទមុងណារ៉េត With you Assisary ប្រធានី Washington ចលនានេះជាទីមិត្តរីសេចក្តីរាយការណ៍តកតលនឹងការទីមទីអធិប្រយោជន៍របស់ក្រុមកម្មកវិញម្ដងចកម្មកនៅក្នុងវិស័យកាត់ដេរស្នើសុំរដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌឲ្យដូចមន្ត្រីរាជការផងដែរការលើកឡើងនេះក្រោយពេលរដ្ឋាភិបាលបញ្ជាក់ថាការឧបត្ថម្ភប្រាក់50,000រៀលឲ្យមន្ត្រីរាជការសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌនៅខាងមុខនេះគឺជាការយកចិត្តទុកដាក់ទៅលើជីវភាពរស់នៅរបស់មន្ត្រីរាជការចាអ្នកខ្លុំមើលសិទ្ធិការងារជំរុញរដ្ឋាភិបាលយកចិត្តទុកដាក់និងផ្ដល់ការឧបត្ថម្ភទៅឲ្យកម្មករឲ្យដូចគ្នានេះដែរចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីខែសនងអំពីរឿងនេះកម្មករមួយចំនួនត្អូញត្អែថាពួកគាត់កំពុងប្រឈមបញ្ហាខ្វះខាតលុយធ្វើដំណើរនិងជួនឪពុកម្ដាយក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពួកគាត់សំណូមពរដល់រដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភដល់ពួកគាត់ខ្លះដើម្បីដោះស្រាយការលំបាកមួយគ្រានេះកម្មការនីម្នាក់ធ្វើការនៅរោងចក្រ Haisan AB នៅខណ្ឌឫស្សីកែវលោកស្រីណាំលេងយល់ថារដ្ឋាភិបាលនឹងថកែគួរតែផ្ដល់ប្រាក់ឧបត្ថម្ភបន្តិចបន្តួចឲ្យកម្មករដោយមន្ត្រីរាជការដែរព្រោះវាអាចជួយកាត់បន្ថយការចំណាយថ្លៃធ្វើដំណើរនិងការហូបចុកតាមផ្លូវបានខ្លះល
ោកស្រីបញ្ជាក់ថារយៈពេល2ឆ្នាំចុងក្រោយនេះស្ថានភាពការងាររោងចក្រមិនសូវល្អទេដោយសារតែវិបត្តិជំងឺ COVID-19 ដែលតម្រូវឲ្យកម្មករខ្លះត្រូវផ្អាកការងារមួយរយៈនិងការទទួលបានប្រាក់ឈ្នួលទាបតែទំនិញនិងសេវាកម្មផ្សេងៗឡើងថ្លៃលោកស្រីបន្តថាកម្មករភាគច្រើនមិនសល់ប្រាក់សម្រាប់ចំណាយពេលបន់ទៀនទេព្រោះថាប្រាក់ឈ្នួលរាល់ខែគឺគ្រប់គ្រាន់តែទប់ទល់សម្រាប់ការហូបចុកបង់ថ្លៃបន្ទប់ជួលនិងសងរំលោះបំណុលធនាគារប្រចាំខែប៉ុណ្ណោះចាបាន 50,000 ទេវាជួយសម្ដួលបានទៅហើយឡានទៅកម្មករឲ្យតែបានប្រហែល 10,000 ក៏អត់ដែរឲ្យតែបានពីរដ្ឋាភិបាលអណាស្រដៀងគ្នានេះដែរកម្មការនីម្នាក់ទៀតធ្វើការនៅរោងចក្រកាឡូតលោកស្រីហឹមសុផលឲ្យដឹងថាលោកស្រីនឹងកម្មកររោងចក្រផ្សេងទៀតនៅម្ដុំស្ទឹងមានជ័យសុទ្ធតែបាត់បង់ប្រាក់ចំណូលមួយរយៈក្នុងពេលបាត់គប់តំបន់ស្ទឹងមានជ័យលោកស្រីចង់ឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយផ្ដល់ប្រាក់ឧបត្ថម្ភក្នុងពិធីបុណ្យភ្ជុំបិណ្ឌនិងចូលឆ្នាំខ្មែរឲ្យកម្មករដែរដើម្បីឲ្យពួកគាត់មានសហយខ្លះធ្វើដំណើរទៅលេងស្រុកកំណើតតែមកថាលុយ40រៀល160,000នោះស្លាប់បានមែនបានមែនចាតែអារឿងហ្នឹងខ្ញុំមិនសូវបានច្បាស់ចឹងប៉ុន្តែវាជាប់លឺខាងរោងចក្រផ្សេងដូចគេមានកម្មករឲ្យដឹងថាថៅកែរោងចក្រខ្លះនិងកម្មករខ្ចីប្រាក់ឈ្នួលពាក់កណ្ដាលមុនដើម្បីយកទៅចាយវាយនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខតែប្រាក់នេះមិនមែនជាប្រាក់ឧបត្ថម្ភទេគឺជាបំណុលសុទ្ធសាធដោយកម្មករត្រូវមកធ្វើការសងគេវិញនៅឆ្នាំនេះរដ្ឋាភិបាលបានអនុញ្ញាតឲ្យកម្មករឈប់សម្រាកបន់ភ្ជុំបិណ្ឌរយៈពេល3ថ្ងៃហើយរោងចក្រខ្លះនឹងអនុញ្ញាតឲ្យកម្មករឈប់សម្រាក5ឬ6ថ្ងៃប៉ុន្តែក្រុមហ៊ុននឹងកាត់ថ្ងៃឈប់សម្រាកប្រចាំឆ្នាំរបស់កម្មករវិញកាលពីឆ្នាំមុនរដ្ឋាភិបាលបានតម្រូវឲ្យកម្មករធ្វើការនៅចំថ្ងៃបន់ភ្ជុំបិណ្ឌទាំង3ថ្ងៃនិងដាក់បំរាមបិទផ្លូវដើម្បីទប់ស្កាត់កុំឲ្យកម្មករទៅលេងស្រុកកំណើតព្រោះបារម្ភពីការឆ្លងរាលដាលជំងឺ COVID-19នៅឆ្នាំនេះរដ្ឋាភិបាលមិនទាន់បានចេញបំរាមនេះឡើងវិញទេតែរដ្ឋាភិបាលបានដាក់បំរាមបិទវត្តទាំងអស់រួចហើយរដ្ឋាភិបាលបានសម្រេចផ្អាកប្រារព្ធពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌចាប់ពីបិណ្ឌ4រហូតដល់ថ្ងៃភ្ជុំបិណ្ឌដើម្បីបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19 ចាប់តាំងពីឆ្នាំ2016មករដ្ឋាភិបាលតែងតែផ្តល់ប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលឲ្យមន្ត្រីរាជការទាំងអស់សម្រាប់ពិធីបុណ្យជាតិធំធំគឺចូលឆ្នាំខ្មែរនិងពិធីបុណ្យភ្ជុំបិណ្ឌក្នុងពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះរដ្ឋាភិបាលក៏នឹងបន្តផ្តល់ប្រាក់ឧបត្ថម្ភ 50,000 រៀលដដែលឲ្យទៅមន្ត្រីរាជការមន្ត្រីជាប់កិច្ចសន្យានិងមន្ត្រីចូលនិវត្តន៍សរុបទាំងអស់ប្រមាណ500,000នាក់ដែលនឹងត្រូវចំណាយថវិកាជាតិសរុបខ្ទង់$800,000ជុំវិញករណីនេះវិទ្យុអេស៊ីស៊ីរ៉ៃមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរអ្នកនាំពាក្យក្រសួងមុខងារសាធារណៈលោកយុបុណ្ណានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី24ខែកញ្ញាតែយ៉ាងណាលោកយុបុណ្ណាប្រាប់សារព័ត៌មានក្នុងស្រុកថាទោះបីជាស្ថានភាពជំងឺកូវីដធ្វើឲ្យរដ្ឋាភិបាលប្រឈមនឹងបញ្ហាជាច្រើនក៏ដោយក៏រដ្ឋាភិបាលនៅតែគិតគូរដល់ជីវភាពមន្ត្រីរាជការដែរតាក់ទងទៅនឹងបញ្ហានេះប្រធានសហព័ន្ធសហជីពអៃក្រិចលោករីសិទ្ធីណៃតជំរុញឲ្យរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភឲ្យកម្មករដែរដើម្បីជួយសម្រាលបន្ទុករបស់ពួកគាត់និងអាចទទួលបានការគាំទ្រពីកម្មករជាដើមលោកជឿថារដ្ឋាភិបាលមានលទ្ធភាពនៅក្នុងការផ្តល់ប្រាក់ឧបត្ថម្ភដល់កម្មករបើមានលើកឡើងវាការល្អដែរព្រោះវាបានអនុញ្ញាតទៅខាងកម្មករដែរតែជំនាញរយៈហ្នឹងវាគូវិដែរអញ្ចឹងវាសិនជាគោលនយោបាយរដ្ឋាភិបាលមានវាល្អក្រៅពីកម្មករវិស័យកាត់ដេរកម្មករវិស័យដទៃទៀតដូចជាដឹកជញ្ជូននិងកាស៊ីណូជាដើមក៏លើកឡើងអំពីការលំបាកស្រដៀងគ្នានេះដែរកម្មករក្នុងវិស័យទាំងនេះអះអាងថាពួកគាត់ធ្វើការបានប្រាក់ឈ្នួលទាបនិងខ្លះទៀតបានបាត់បង់ការងារធ្វើដូច្នេះពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភដល់ពួកគាត់ដែរដើម្បីដោះស្រាយការលំបាកនេះប្រធានសហជីពកម្មករកាស៊ីណូហាទៀងនៅខេត្តកំពតលោកសែមវុធីអះអាងថាកម្មករកាស៊ីណូបាត់បង់ការងារច្រើនខែហើយដោយមិនទាន់បានទទួលប្រាក់ឧបត្ថម្ភពីរដ្ឋនោះទេលោកស្នើសុំឲ្យរដ្ឋាភិបាលគិតគូរដល់ជីវភាពនិងបញ្ហារបស់ពួកលោកឲ្យដូចគិតគូរដល់មន្ត្រីរាជការនិងកម្មករវិស័យដទៃទៀតដែរកម្មករកាស៊ីណូនេះតាមដែលគេគិតថាគាត់ប្រាក់ខែច្រើនណាស់ប៉ុន្តែក្នុងវិស័យទេសចរគឺគ្មានប្រាក់ចូលអត្តបរមាទេមិនដូចខាងសៅកាត់ដេទេគឺមានអត្តបរមាតែឥឡូវដល់192ហើយនៅឆ្នាំក្រោយនេះគឺគម្រោង200ជាងទៀតតែប៉ុន្តែពួកខ្ញុំអ្នកណាចូលមក150នៅ150អញ្ចឹងទៅ3ខែក្រោយហ្នឹងនៅ180នឹង185ឆ្នាំក៏នៅតែ180ដែរហើយបើសិនជាបានហ្នឹងយើងពិសេសពិសាលណាសូមអរគុណមែនទេចាប់តាំងពីក្រោយការបោះឆ្នោតដ៏ចម្រូងចម្រាសកាលពីឆ្នាំ2018មក
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឡើងចុះជួបយកចិត្តកម្មករដោយនៅមុនការបោះឆ្នោតទៀតហើយជានេះទៅទៀតក្រសួងការងារបានសម្រេចកាត់បន្ថយអត្ថប្រយោជន៍កម្មករជាបន្តបន្ទាប់ក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះដោយជាការលុបចោលថ្ងៃឈប់សម្រាកប្រចាំឆ្នាំចំនួន6ថ្ងៃចេញពីប្រតិទិនឈប់ប្រចាំឆ្នាំការលុបចោលថ្ងៃឈប់សងចំថ្ងៃអាទិត្យការកាត់បន្ថយប្រាក់ឈ្នួលកម្មករធ្វើការវេនយប់ឲ្យស្មើនឹងវេនថ្ងៃការអនុញ្ញាតឲ្យម្ចាស់រោងចក្រពន្យាពេលបើកប្រាក់បំណាច់អតីតភាពការងារអនុញ្ញាតឲ្យថៅកែមិនបាច់ទូទាត់ប្រាក់សំណងជំងឺចិត្តនិងប្រាក់ឈ្នួលដំណឹងជាមុននៅពេលបាត់រោងចក្រព្រមទាំងការពន្យាពេលបើកប្រាក់ឈ្នួលឲ្យកម្មករក្រោមលេសជំងឺ COVID-19 ជាដើមចា៎នេះខ្ញុំខែសុណង Vuthu Azisiri រាយការណ៍ពីរដ្ឋធានី Washingtonវិភាគចាឡូននេះជាទីមេត្រីថ្ងៃទី24ខែកញ្ញាគឺជាខួប28ឆ្នាំនៃការប្រកាសប្រើរដ្ឋធម្មនុញ្ញកម្ពុជារដ្ឋធម្មនុញ្ញមានមួយនេះមានចំណុចល្អល្អជាច្រើនរួមមានការដាក់បញ្ចូលសន្ធិសញ្ញានានាស្តីពីសិទ្ធិមនុស្សនិងការកំណត់នៃការបែងចែកអំណាចរវាងស្ថាប័នតុលាការស្ថាប័នអង្គនីតិប្រតិបត្តិឬរដ្ឋាភិបាលនិងស្ថាប័នអង្គនីតិបញ្ញត្តិឬរដ្ឋសភាជាពិសេសច្បាប់កម្ពុជាមួយនេះធានាជូនប្រជាពលរដ្ឋខ្មែរគ្រប់រូបនូវភាពស្មើមុខភាពគ្នាចំពោះមុខច្បាប់ចាទោះយ៉ាងណាកម្ពុជាក្រោមសម័យសម្ដេចតេជោជាច្រើនអាណត្តិកន្លងទៅនេះការប្រតិបត្តិតាមរដ្ឋធម្មនុញ្ញមានដែរតែมันបានធ្វើតាមនឹងមានការរំលោភច្រើនជាងចាសូមអធិស្ឋានថាសិទ្ធិស្មើភាពគ្នាចំពោះមុខច្បាប់របស់ពលរដ្ឋខ្មែរគ្រប់រូបដែលធានារដ្ឋធម្មនុញ្ញត្រូវបានរំលោភបែបណាខ្លះចាលោកជីវតាមានបទវិភាគមួយជុំវិញរឿងនេះដូចតទៅប្រសូតឡើងនៅឆ្នាំ1993រដ្ឋធម្មនុញ្ញកម្ពុជាបច្ចុប្បន្នគឺជាច្បាប់កំពូលល្អជាងនិងទំនើបជាងរដ្ឋធម្មនុញ្ញចំនួន5នៃរបបមុនល្អជាងរដ្ឋធម្មនុញ្ញមុនក៏ដោយសាររដ្ឋធម្មនុញ្ញមួយនេះមានមូលដ្ឋានគ្រឹះចេញមកពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991បើទោះជាត្រូវបានធ្វើវិសោធនកម្មជាច្រើនលើក៏ដោយក៏រដ្ឋធម្មនុញ្ញមួយនេះនៅរក្សាខ្លឹមសារដើមសំខាន់ៗដដែលដូចជាកំណត់ប្រព័ន្ធគ្រប់គ្រងរដ្ឋត្រូវតែជាប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបករបបសភាធានាសិទ្ធិមនុស្សគ្រប់គ្រងរដ្ឋដោយនីតិរដ្ឋរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងត្រូវមានទីផ្សារសេរីជាប្រព័ន្ធសេដ្ឋកិច្ចជាដើមប៉ុន្តែការជាក់ស្ដែងវិញការបំពាននឹងការមិនគោរពប្រតិបត្តិតាមរដ្ឋធម្មនុញ្ញមានច្រើនករណីច្បាប់មួយចំនួនទាក់ទងនឹងសិទ្ធិសេរីភាពរបស់ពលរដ្ឋមានអធម្មនុញ្ញភាពឬមិនស្របតាមស្មារតីនៃរដ្ឋធម្មនុញ្ញការបំពានគោលការណ៍បែងចែកអំណាចរវាងស្ថាប័នកម្ពុជាទាំង3គឺតុលាការរដ្ឋាភិបាលនិងរដ្ឋសភាជាដើមការរំលោភបញ្ញត្តិនានាដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនេះហើយបណ្ដាលឲ្យស្ថាប័នរដ្ឋាភិបាលមានអំណាចច្រើនលើសលប់គ្របដណ្ដប់លើអំណាចតុលាការនិងអំណាចរដ្ឋសភាប្រការនេះបានធ្វើឲ្យបាត់បង់តុល្យភាពអំណាចនិងការត្រួតពិនិត្យគ្នារវាងស្ថាប័នរដ្ឋកម្ពុជាទាំង3ជាផលវិបាកនោះតុលាការនិងរដ្ឋសភាคล้ายជាស្ថាប័នរណបរដ្ឋាភិបាលផ្ទុយពីស្មារតីនៃរដ្ឋធម្មនុញ្ញរដ្ឋសភាត្រូវបានរដ្ឋាភិបាលប្រើប្រាស់ធ្វើច្បាប់អីឬស្នើច្បាប់អីក៏បានចង់បានម៉ោងណាក៏អនុម័តជូនបានទាំងអស់ចង់យកអា Expressគឺអាលឿនបំផុតពី3ម៉ោងឲ្យហើយក៏បានដែរព្រោះតំណាងរាស្ត្រគ្រាន់តែមកជួបជុំគ្នាហើយលើកដៃអនុម័តប៉ុណ្ណោះចំណាយតុលាការវិញបានជួយរៀបរដ្ឋាភិបាលយ៉ាងពេញទំហឹងក្នុងការចាប់មនុស្សដាក់គុកដោយមិនខ្វល់ពីការបំពានលើសិទ្ធិសេរីភាពបញ្ចេញមតិដែលធានាដោយរដ្ឋធម្មនុញ្ញនោះទេបទចោទប្រកាន់ដើម្បីចាប់ខ្លួននោះគឺបទញុះញង់ដែលជាបទចោទដ៏ពេញនិយមរបស់ព្រះអាញាការចាប់ខ្លួននេះទៀតសោតបានរៀបដាល់ពីអ្នកនយោបាយអ្នកការពារភូកទ្របជាតិរហូតដល់កសិករពីព្រោះព្រះអញ្ញាក្រុមយុគសម័យដេជោមើលឃើញស្អីក៏ជាបត់ញុះញង់ដែរសូម្បីតែកសិករចិញ្ចឹមមាន់និយាយលេងថាលោកចង់ទិញម៉ាស់ឲ្យមាន់ពាក់កុំឲ្យពួកវាជ្រួលច្របល់ក៏ចាប់ដាក់គុកហើយកសិករផ្លែមៀននិយាយថាហេតុអ្វីបានជាអញ្ញាធមមិនមកទិញផ្លែមៀនរបស់គាត់ដោយការសន្យាក៏ត្រូវចាប់ដាក់គុកដែរពលរដ្ឋខ្មែរទូទៅទំនងជាឆ្ងល់ថាហេតុអ្វីបានជារដ្ឋអំណាចញៀននឹងការចាប់មនុស្សម្លេះព្រោះសូម្បីតែការនិយាយស្តីធម្មតាភាសាយ៉ាងសាមញ្ញរបស់កសិករបែបនេះក៏ចាប់ញាត់គុកដែរបញ្ហារំលោភរដ្ឋធម្មនុញ្ញមួយទៀតដែលខ្ញុំនឹងលើកយកមកជម្រាបជូនលម្អិតនៅក្នុងអត្ថបទនេះ
คือสิทธิ์สมาคณีในจำพวกมุกฉบับเมตรา31ในรัฐธรรมนูญจ่ายท้าประชีพประวัติขมายเมียนเพียบสมาคณีจำพวกมุกฉบับเมียนสิทธิ์สไรเพียบหนึ่งกะระในยกัยโดยคณีแตงอ้ออัดเมียนการประการปุยซะปอสมบลเพศเพียสาจำเนือศาสนานั่นเนียการนโยบายดามกำนัดจีดธนะสงกุมทนเทียนหรือสถานเพียบไอติดลอยระยะเปลี่ยนจิจารชนามจองกรอยนี้มิตรา31ในรัฐธรรมนูญนี้กันแต่รองการบ่มเปียนล่างเนี่ยวิพากษ์นโยบายหนึ่งสังคมบันดิตลาวมงไห้ก็สังกอลทาการรวมรวมเสตียงนี้บรรดาเอาเมียนกาบางใจสังคมเจียปีคือกรมมนุษย์วิสามัญหรือมนุษย์ปีเสได้เอาเลยฉบับหนึ่งกรมมนุษย์สามัญได้เอากรมฉบับเมียนสำนมเรื่องจิตใจได้บัญญัติทาการสังเกตระบบบันดิตลาวมงไห้จิกาเปิดปูลคือองค์ญาโมหาเศรษฐีเนี่ยมีอำนาจหรือยึดมัดระบบเนี่ยมีอำนาจคือจะกรมวิสามัญจีมนุปิเสะได้ตัวบานการยกจะตกหนักละอประสาปีรอดอำนาจจะสดายนับเป็นกรมมนุวิสามัญต่างนี้ประพฤติละเมิดฉบับตลากาตายบอดกัดเกาเมตราฉบับนับไม่ช่วยดอลปุเกอเอารวยปีกาตัวตัวตวนหรือเอาตัวตัวสราหรือตัวตวนเกียนในมัดรูปจะดำอุติหอสำนมเรื่องจุนโดเครื่องยนต์รอบสับกิโลกรัมระบบมาจากคลับกอมซานร็อกคืออกญามหาสไทยกระเทียงแนวดามชนามปีปอนอปรำบุญการจับคลุนอกญากระเทียงได้เตาจิบองปรบังการระบบอกญากระเหม่งจีมหาสไทยสนับหนึ่งลูกนิยุรอดมนตรีคนสานี้เพื่อเอาอิสาธิรณะจนเก่าสสารดอลอาญาโทการแต่ละอตติดนู้สลัดดมบงริชนีพนมปิงแนวทงไอติมาภัยคายมีนาชนามปีปอนมาภัยบานเจงสากรอมกัดตัวอกญากระเทียงเอาจวบปุนธนีกีระยะเปิดบุญชนำปีบอดจัดใจสำรับสำรวลเอาปลาปลาสารเทียนยินนั่งซ่อมกำเนิดเปียปวนกรณีเครื่องยินจุด50กิโลกรัมปนใต้ปุกเกขอจัดเตวิ้งนักเวสลาอุตโตสำรับเอาอกญากระเทียงมีนเสรัยพิบลานวิ้งสลาอุตโตได้กำรอสำรับระเบียบนี้เลือสนมเรืองเนี่ยตัวมีเนศการนุการปีคายอุสเพียชนำปีปวนมาภัยมุ้ยบานกัดตัวดำรำเอาอกญากระเทียงอนุวัตตัวตรำแต่ปีชนำรีไอตัวได้เนอซอลปีชนำเตี้ยเต้าชัวสำนมเรื่องระบอกอกญากระเทียงมีนปัญหาเพลาฉบับมวยจำนวนได้กู้เลือกยกหมกศักษาตีมวยทวายตบัดตุลากากัดตัวเอาอกญากระเทียงจอบปุนธนีกีบุญชนำแมนใต้อกญารูปนี้เจาะสไดลูกมันได้จอบเนื้อขนมปุนธนีกีนุเตลูกเต้าบานคมคลวนขนมมันตีคมแข็งริชนีพนมเปิงเปซีระยะเปย์ประมาณก่อนละขายปนเนาะกร้อยเปย์สมัติกันจับคลวนโลกขนมระยะเปย์จุดปีชนำดำบงมนสลาอุตโตสำหรับจูตุนุลูกกึศเทียงเต้าบานอนุญาตเอารุ่นเนยอย่างสกสรุลขนมบรรทุกวีไอพีมาสินตรเจะขนมมันตีเป็ดมัตเพียบขมายสวิตหรือมันตีเปรุซีไอโนตีปีปัญหาอนุวัตฉบับเรืออังสตองดาปีหรือมันสมาคณีขนมสนมเรืองลูกกึศเทียงแต่มวยกลางปีตอนเด็ดกึศเทียงหายนี้ก็มีจุนจวบเจ้าประมาณ30เนี่ยเซนติสได้เต้าบานตุลาการปลนเตี๋ยตัวหายกบปงจวบขนมปุนธนีกีนลอยปุกเกมันตัวบานการยกจตุกดาปิเซปีรอดอมนาจเอารู้เนื้อขนมมันตีแปดอมล่องเปลอนุวัตตัวนั่งมันเต้าบานสลาอุตโตสำรัดเอารวยคล้วนตามระยะใจสาดในกาพิจวตัวโดยอกญากึศเทียงนลอยกัมพูชีหักเมียนประปวนยุติทวปีขนมสังกุมแต่มวยคือเนี่ยเมียนเมียพระมีอำนาจอธิปุลอายรุ่ยพอดปีสำนักฉบับรีไอกรมมนุกรอกซอดเมียนปะปัวเต้าทัดขนมสำนักฉบับการในอกญากระเทียงเมียนตุเต้าได้กุ๊กใต้ใบจีบานได้เนื้อมันตีแปดวันนี้ก็มีสำนอมเรื่องจิจารันติดได้เนี่ยจอบคมชื่อปัดใต้มันเต้าบานอนุญาตเอาสำระจีบานเนื้อมันตีแปดระหดบรรดาเอาเนี่ยจมือสลับติดพ้องก็เมียนอุติหอการในตีริกาอายุปรามคายบันเนี้ยได้จบคมในกุกเปรย์ซอจมวยมาได้บานสลับในมันตีเปรุสีกาปิดไงตีมาเพยประมวยคายแมกราชนำปีปอนมาเพยดับวงเหลาอีในเป็นเนียงตระบาลบรรจูนเติมมันตีเปรุสีเลือกตีมวยกรุ๊ปแปดเราเคยท้าตีริการูปนุบะชังเพลามาค้างห้อยก็บรรจูนเนียงเอาเติมเชียบานในมันตีเปรโกมาจิตได้ในตีนุกรุ๊ปแปดบานเมื่อเชียบาลคนใต้ปฏิเสธมันตะตัวเอาสำหรับชีบาลในขนมตีแปดมาตู้จีเมียนกาสนาสมปิบกเล็กปุนธนีเกียกระไดน้อยมันตีแปดสำอางทาขวากแร่เที่ยงมาได้เตียงโกนตระบาลบรรจุนเอาเตเดย์ขนมกกวิ่งมวยสัปดาห์กรอยมกตีริกาทะเลคลวนชื่อถงน
มนตรีปุณธนีกีบานวามดายหนึ่งโกนเติมมนตรีแปดกุมาจิตมาดองเตียดกรุเปตนุตินุปินัดเมือตีริกามวยแพลดเฮ้ยนัดเอาไอ้หมกจูบเตียดขนมระยะเปลือยสัปดาห์ได้มันตัวตัวเอาสมระเตียดนทง่ายตีมาภัยปรามแมกราคณะสัตว์ขนมกุกไพรโซตีริกาอายุปรามคายนี้จับดามปิบะรอดังหามเฮ้ยบัดบองสมารดายกรุเปตขนมปุณธนีกีจับดามดาสารมเฮ้ยน้อมตลอบเติมมนตรีแปดรูซีมาดองนี้คางมนตีแปดบานอนุญาตเอาเตียงมาได้เตียงโกนชนะเนปเชียบาตินูปนใต้จมือระบอเนียงบานเชียนดอดำหนักกาทุนทงเตอร์เฮยเนียงบานสลับเนปทั้งไงบนตัวคือทั้งไงตีมาเพย์ประมวยแมกราชนำปีปอนมาเพย์กรุแปดมนตีแปดรูซีบัญเจท้าตีริกาอายุปรามคายนี้สลับดอยซาจมือระเลียสุดนั่งคว้าอาหารูปธรรมทุนทงโอตีริกาอายุปรามคายในสลับนี้เนียงรู้ในขนมกุกจีมวยมาได้ระบอเนียงได้รงจำกาจุมนุมจำเรียกได้ตั้งปีเปียกันดาชนำปีปอนอปรำบุญชอบเจ้าปีบอดการกัดธนามเย็นเมตามไฟตามินมวยกันจับโต้ได้มีตำลายสมานึงมวยเมินเรียลหรือปีดอลาปรำกะมาเปรียบเทียบจีมวยสนมเรืองเกลืองเย็นจุดห้าสิบกิโลกรัมระบอกอกยากระเทียงข้อเขนีโดยเมฆหนึ่งได้เตียงบอดละเมอเตียงสถานตมกุนโต้ปนใต้ใบจีอกยารูปนี้อายรู้ในกราบปุนธนีกี้รีไอติรุอายุปรามขายคว้ากายกจะตกดักปีรอดอำนาจตัววิ่งกรณีตุลากายกจะตกดักปีเสดอนเนี่ยเมียนลุยเนี่ยเมียนอำนาจใต้ตั้งใจจะปูเนี่ยกรอตุนเสาอิเนี่ยขมิ้นอำนาจขมิ้นปะปูนี้มันแม่นเมียนตายกรณีอกยาติดเทียงมันเนี่ยปนนอเตกรณีเลยโคลสเรียงเคลียนิมวยเตี้ยคือสำนอมเรืองระบอกอกยาเทาสรัดอกยาเทาสรัดเตาบานตุลากากรงพนมปิ้งสำหรับคมคลวนเนื้อทั้งไงติดดับปรำปีเมษาชนำปีปอนดับปรำหนึ่งกรอยมกพนันเตียตัวไอจวบปุนธนีเกียออกมูจีวัดได้จวบเจ้าปีบอดเขตกรรมเกิดตกเจียมุนขนงสำนมเรืองใบสำหรับอกญาเอิงเมงจื้อได้เชี่ยเท่ากายสีมังตะบงปิ๊กการปีทั้งไงตีมาภายปีขายวิชิกาชนำปีปอนดับบุญทวายตบัดเมียนตัวอุกฤษหอยตะบานกัดตัวไอจวบปุนธนีเกียออกมูจีวัดก็ดาวิก็เพี้ยชนะบ่มพอดในเปรวลีอนุวัตโตปีเปียจับครูนขนมขายเมษาชนำปีปอนดับปรำระหดดอดดามขายวิชิกาชนำปีปอนดับปรำบุญลูกเท้าสระดมันบานรูนเอวขนมปุนตเนียเกียเตลูกตัวตัวบานสปิเซเอารูนเอวขนมมันตีเปรุสีขนมบรรทุกมาซินตรเจทัดเนวขบายคอนโดกำปุงสางสองระบอลูกระหดดอดขายเมษาชนำปีปอนดับปรำปีนเปียได้ลูกบานพลัดประตูเติมเนวมันตีเปรประโกสมะได้มิ้นบรรทุกไอกระจุนตมเนวประตัวครูนรู้จังสกสรูติดพองจบตัวอุกฤษแต่เมียนสไรพีบรุนเอากราวกุกปนเฮาอิเนื้อมันตอนกรุบกรอนเตสำหรับเนี่ยเมียนลุยเมียนอำนาจรูปนี้เนื้อทั้งไงตีประมวยขายวิชิกาชนำปีปอนดับประบุนสลาอุตโตบางจุยเอาลูกเมียนสไรพีบหลังวิ้งดอยบ้านดอกเลยลูกเท้าสระดเอาเนื้อกราวคุ้มดอยสำอางทาจนจบเจ้ารูปนี้เมียนสกปรกตรุตรมเนื้อสำนมเรืองเมียนเพียบสมกสมานได้เต้ากาสืบองเกตบนไทม์การประชันเตะอนุกรุสันดาวประนัยระบอตุลาการนี้กำรออนุวัตจปูสนมเรืองสกรรมจุนกาปีสัตมนุหรือสกรรมจุนต่อสูมาเตะนาจะสไดเมษาจีบลูกรงชนได้เต้าบานตุลาการกัดตัวเอาจวบปุนธนีเกียปีชน้ำโดยสร้างในเยปีปัญหาปรมดานกัมพูชีเวียดนามห้อยปัจจุบันเมียนจมือภายในพองติดนุก็ทรวบบานสนาสมตุลาการในกราวคุ้มคณะรงจำการจุนลงจำเรียดไดแต่ตุลาการปฏิเสธจำนายอกญาทองสรัตหนึ่งอกญาเกิดเทียงแต่ซอตเตมีนตัวประมตวนกำรัดงุนมันเนี่ยแปะปอนหนึ่งบอดละเมือเกลืองยินไอ้มันเนี่ยเตียดแปะปอนหนึ่งอำเภอสำหรับมนุแต่ปุกีแต่ปีเนี่ยมันบานอนุวัตโตในขนมปุนธนีเกียโดยลูกรงชนเตก็ในรอดอำนาจหนึ่งตุลาการอนุวัตฉบับสตองดาปีหรือมันสมาเพียบขณีขนมเรื่องประมตวนนี้เนื้อมีเตียดสำนองเรื่องลิขลัวมวยเตี้ยคือกรณีทางซาสอยตึกอาซิดเลือดราจมเรียงคาราโอเคกัญญาตาดมารินาในชุนละเมอคือลูกใส่คุณสุพอลหนึ่งปะปั้วการพิจารณามวยปวนประมูลรอยเก่าสับประบุนในตีกรงพนมปิงผู้เรื่องสนายหาไตรเก่าพระไตรมุกสระโพพองระบกัญญาตาดมารินาในปีนู้มีนเวดประมูลฉน้ำตระบำพลานคติคติเตียงสรงลอยตึกอาซิดกรอมสัมปิดระบมาจิตานจีดหนึ่งอันตรจีดจุดละเมอคุณสพอลได้เต้าจีประปุนระบอมนตรีจนกระปั้วในตีสไดกากันเนี่ยรัฐมนตรีคือลูกสวายสิทธาเต้าบ้านตุลาการกรงพนมปิงการปีจงคายวิชิกาชนำปีป้วนบางสวนาการจุ่มนุ่มจุ่มเรียกกำบังหมกสังัดสังัดโดยขมิ้นวัตมิ้นจนจอบเจ้าหนึ่งจนรองกลัวตุลาการเป็นนุกบานสำหรับตอนตีตัวจุดละเมอคุณสพอล
ระยะเปลี่ยนมวยฉน้ำนังพิจิตรระยะเปลี่ยนปรามฉน้ำอาตัยตะประเทียนตุลากากรงพนมเปิงโลกจิวเก่งตามเป็นเจาะตุรุตุอับสราในจองฉน้ำปีปอนดับมวยคลายท้าสมัติกายกัมพูชีมาโรคจุติทวาจุนจุนรองกลัวตามพลอยฉบับโดยตัวหอยการวิประหาดอยสลอยตึกอาซิดปนปองพระดาจิบดกัญญาตาดมารินาคือจีบอดละเมือเตรียมตกจีมุนนุตราบ้านเนี่ยฉบับโยลธากู้ตายจีบอดละเมืออุกฤษกำรถงุนปนใต้ตุลาการบานออยลูกใส่คุณสะพอลเมียนตัวตรำธนาไม่ช้ำนังกัดตัวเอาจวบปุนตเนียกีมุชนามปนโนหายตัวมุชนามนุเตียสาวคือจีการพระดอนเตียตัวแบบนิมิตรูปแบบสัปปะนิมิตปีพรุ่งจุลละเมือเหมือนบานอันวัดตัวในขนมปุนตเนียกีส่งไปแต่มวยไงซากรอมพิจิตรนี้กรมรอตราบานตุลาการปราบพระเตลเลอสนมเรืองเนี่ยตัวนโยบายนั่งเนี่ยตัวมันเนี่ยสกาโดยจีเนี่ยกาปีภูกระตรบจิตจิตดำการในสกามจุนกาปีปาริธานกัญญาลงกุนเทียจีอุติหอพระตุยคณีสละปีลูกใส่คุณสพอลได้บานประเปิดบัดอุกฤษจิตสไนกัญญาลงกุนเทียอนวิ้งปุ่มบานเพื่อสกามพิพังซาไว้เตียงอ้อปนใต้เนียงตราบานตุลาการกัดตัวเอาจวบปุ่นธนีเกียจิตปีชนำกัญญาลงกุนเทียตราบานอัญญาโทจับขลุ่นมวยทั้งไงบนตัวปีเนียงประกาศทาเนียงนังดาวมันไอ้ปีวัดพนมเตอพเทียลุกนิยุรับมันไตรคนแสนดับใบสนาสมลุกนิยุรับมันไตรบังชุบการลุกบังตะโมกมันต้วนจากบานดาวพองอัญญาโทบานจับกัญญาลงกุนเทียนังสหการไรระบอนเนียงปีเนี่ยเตี้ยนเนอทั้งไงติใบกัญญาเชียงประมูลคายกรอยกาคุมขลุ่นเตียงหัวนิเตวิธีพองนุเติบเจ้ากรอมจมลุมจมเรียลุกลิสุขากัดตัวกัญญาลงกุนเทียเอาจวบปุนตเนียเกียจำนวนดับรำใบขายปีบอดยุยงบังกออามีนพิบวกปัวทุนทงโง่ดอลสันติศกสังกุมตุ่มน้องประหาจีเมียนเนาแต่กัมพูชีเต้ได้สตรีไว้ขมัยมันเนี้ยกร้อยเปลี่ยนประกาศฐานหนึ่งได้แต่มันเนี้ยไอ้ดอลสันเตวิธีเติบเตียนิยุรัฐมนตรีนำใบสมเอาลูกช่วยกาเปียทุนทินทอมเจียนุเต้ามีนตัวจวบกุกจำนวนดับรำใบขายนู่ถ้ามนุษย์มันเนี้ยได้มีนวิจารณ์ยิ้นอาจือทาการประกาศบอกกัญญาลงกุนเทียอาจบังกออาเมียนพิบวกโบทุนทงโง่ดอลสันติศกสังกุมโดยการจอดประกันหรือเต้ปนใต้อาไว้ในฉบับนู้คือกรอยการประกาศดาวมันในไอหยดบอลเนียงปุ่มมีนจลาจอนามวยการล้างหนุ่มเต้ปนใต้ตุลาการบานกัดตัวเนียงดักกุ๊กดับประบายแค่ดานเนียงกับปุ่งทัดเนื้อขนมปุ่นธนีเตียนเลาย